អ្នកដែលបានឆ្លងនិងបានឈឺកូវីដហើយតើការចាក់ថ្នាំបង្ការតម្រូវឲ្យធ្វើ២ដូសដដែលឬក៏យ៉ាងណាហើយបើឆ្លងនៅក្រោយពេលបានចាក់ដូសទី១ហើយតើគេត្រូវចាក់ដូសទី២ទៀតដែរឬទេ ការសិក្សាអាមេរិកលើអ្នកស្ម័គ្រចិត្តជាង 200 អ្នក 143 អ្នកពុំធ្លាប់មានកូវីដទេនិងជាង83អ្នកកើត កូវីដ-19 រួច បានបង្ហាញឲ្យឃើញថាអ្នកដែលធ្លាប់មានកូវីដមានផលរំខានខ្លាំងក្រោយការចាក់ថ្នាំបង្ការដូសទី1គឺឈឺក្បាលអស់កម្លាំងរងារស្រីវស្រាញ់ក្តៅខ្លួនឈឺចុកចាប់ចុករួយនិងញឹកញយខ្លាំងមានន័យថាថ្នាំវ៉ាក់សាំង1ដូសអាចបញ្ចេញប្រសិទ្ធភាពការពារខ្លួនបានភ្លាមនេះគឺជាការបកស្រាយរបស់អ្នកស្រាវជ្រាវអាមេរិកដែលបានផ្ដល់សេចក្តីសន្និដ្ឋានថាអ្នកដែលធ្លាប់មានកូវីដហើយអាចចាក់ថ្នាំវ៉ាក់សាំងតែមួយដូសគឺគ្រប់គ្
ះអាចការពារអ្នកជំងឺធ្លាប់កើតកូវីដឲ្យបានយូរប៉ុណ្ណាវែងឬក៏ខ្លីខុសគ្នានឹងអ្នកដែលបានចាក់ពីរដូសដែរឬទេប៉ុន្តែលទ្ធផលបឋមនៃការសិក្សានេះបានបើកផ្លូវឲ្យអឺរ៉ុបប្តូរផ្លាស់នយោបាយចាក់ថ្នាំបង្ការរបស់ខ្លួនទៅហើយអាជ្ញាធរសុខភាពអឺរ៉ុបបានចេញសេចក្តីណែនាំឲ្យអ្នកដែលបានឆ្លងនឹងឈឺកូវីដ19ហើយអាចចាក់ថ្នាំវ៉ាក់សាំងតែមួយដូសទេបុគ្គលធ្លាប់វិជ្ជមានកូវីដ19ទោះបីជាមានអាការៈរោគឬក៏គ្មានអាការៈរោគក៏ដោយក៏មានអង្គការការពារខ្លួនតាមយន្តការធម្មជាតិក្រោយការឆ្លងមេរោគរយៈពេលយ៉ាងហោចណាស់3ខែដូច្នេះដើម្បីជាការរំលឹកសរីរាង្គការចាក់វ៉ាក់សាំងមួយដូសបន្ថែមទៀតគឺជាការគ្រប់គ្រាន់ហើយយកល្អត្រូវតែចាក់វ៉ាក់សាំងនេះនៅរយៈ6ខែក្រោយពេលឆ្លងជំងឺនឹងឈឺកូវីដ19មតិយោបាយដ៏គាប់ប្រសើរជាងគេនឹងដើម្បីឲ្យកាន់តែប្រកបក្នុងការសម្រេចចាក់ថ្នាំបង្ការតែមួយដូសឬពីរដូសលើអ្នកឆ្លងជំងឺ COVID-19 ហើយនោះគឺការធ្វើតេស្តវិភាគឈាមរកមើលអង្គភិកតាមការពិតទៅនោះដល់ថ្នាំបង្ការដល់អ្នកកើត COVID ហើយពីរដូសក៏មិនធ្វើដែរមួយដូសបន្ថែមទៀតមិនបង្កឥទ្ធិពលអវិជ្ជមានអ្វីទៅលើបរិមាណអង្គភិកទេក៏ប៉ុន្តែវាគឺជាការចាក់សាច់ឲ្យឈឺអត់ប្រយោជន៍ផងនិងជាពិសេសគឺជាការខ្ជះខ្ជាយវ៉ាក់សាំងនៅក្នុងបរិបទនៃការខ្វះខាតផងចាក់តែមួយដូសឲ្យអ្នកជំងឺកូវីដគឺជាគំនិតល្អជាការសន្សំសំចៃខ្ពស់និងផ្ដល់ឱកាសឲ្យមនុស្សជាច្រើនអ្នកផ្សេងទៀតបានទទួលការការពារផងហើយដូច្នេះហើយបានជាអាជ្ញាធរប្រទេសជាច្រើនប្រកាន់យកចិត្តសាស្ត្រនេះប៉ុន្តែចំពោះសំណួរដែលថាតើអ្នកឆ្លងកូវីដក្រោយចាក់ថ្នាំដូសទី1ហើយគួរទៅចាក់ដូសទី2ដែរឬទេចំណោយនៅមានលក្ខណៈប្រទីនប្រទងគ្នាបន្តិចត្រង់ចំណុចថាត្រូវទៅចាក់ដូសទី2នៅពេលណាសម្រាប់អាជ្ញាធរសុខភាពបារាំងសម្រាប់ការពីថ្ងៃទី12កុម្ភៈឆ្នាំ2021អ្នកវិជ្ជមានកូវីដក្រោយការចាក់ថ្នាំបង្ការដូសទី1រួចនឹងត្រូវទទួលវ៉ាក់សាំងដូសទី2ដដែលពីព្រោះគេចាត់ទុកថាដូសទី1ផ្ដល់ការការពារមិនគ្រប់គ្រាន់នឹងត្រូវតែបន្ថែមដូសទី2ប៉ុន្តែរយៈពេលទទួលដូសទី2ត្រូវពន្យារបើអាចដល់ទៅ3ឬ6ខែផងគិតចាប់តាំងពីថ្ងៃឆ្លងកូវីដ19មកចំណែកអាញាធោអាមេរិកវិញបើតាមប្រសាសន៍របស់លោកអង់តូនីហ្វោស៊ីប្រធានក្រុមប្រឹក្សាវិទ្យាសាស្ត្រអាមេរិកកាលពីថ្ងៃទី22ខែសីហាឆ្នាំ2021អ្នកជំងឺបានជាពីកូវីដ19ស្រួលបួលហើយកាលណាអាចទៅចាក់ដូសទី2បានកាលនោះហើយបន្តរក្សាវិន័យការពារខ្លួនពាក់ម៉ាស់រក្សាគម្លាតនិងលាងដៃឲ្យបានញឹកញាប់ទោះបីជាបានចាក់ថ្នាំមកការហើយក្តីក៏មិនត្រូវបោះបង់ទម្លាប់ការពារខ្លួន3យ៉ាងនេះដែរ